ស so, so ួស្តីអ្នកនរទាំងគ្នាវិលត្រឡប់ជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំបាទរំដួលមូវីថ្ងៃនេះផងដែរ admin សំលឹកយករឿងថ្មីមកទៀតមកធ្វើការស្រាវជ្រាវជូនបងប្អូនទស្សនាបន្តទៀតនេះបាទចង់នឹងថាតើដំណើរឆែករឿងមួយនេះតើជាយ៉ាងណានោះយើងនឹងទៅតាមដានទស្សនាទាំងអស់គ្នាតែម្ដងទៅបាទ ចាប់បាននៃសេចក្ដីរឿងរបស់យើងមកបានបង្ហាញពីនរិមនៈនេះនឹងគឺមានឈ្មោះថា Noel អាឡ័យនេះនាងក៏ពុទ្ធទីចំមួយវណ្ណរបស់ខ្លួនដើម្បីទៅរស់នៅជាមួយនឹងម្ដាយរបស់នាងដែលរីកាមានប្រដីក្រ ாய் ថ្មីបណ្ដាយឪពុករបស់នាងក្រ ாய் នឹងគឺជាអ្នកមានខ្លាំងមែនទែនបាទគណៈពេទ្យដែរពុកគេក៏ពុទ្ធធ្វើដំណើរនៅតាមផ្លូវនោះ Noel มันបាននិយាយស្ដីអីជាមួយនឹងម្ដាយរបស់ខ្លួនទេពីព្រោះតែនៅក្នុងចិត្តរបស់នាងមិនចង់ផ្លាស់ក្ដោលទៅរស់នៅជាមួយនឹងឪពុកម្ដាយថ្មីរបស់នាងអញ្ចឹងណាពីព្រោះ ពេលធ្វើដំណើរអស់ពេលយូរមកឥឡូវនេះពួកគេនឹងក៏បានធ្វើដំណើរមកដល់ផ្ទះហើយបាទមើលទៅផ្ទះឪពុកចុងរបរនាងនឹងជាអ្នកមានសកម្មស្ការខ្លាំងមែនតើបាទមានអ្នកបំរើសពបែបស្ពបយ៉ាងបន្តមកទៀតឪពុកចុងរបរនាងដែលមានឈ្មោះថាវិលៀមក៏បានចាញ់មកទទួលស្វាគមន៍ពួកគេយ៉ាងកក់ក្ដៅតែម្ដងប៉ុន្តែមើលទៅណូអែលហាក់ដូចជាគ្មានការចាប់អារម្មណ៍ឡើយនាងធ្វើលក្ខណៈធម្មតាធម្មតាចឹងណាអ្នកទាំងអស់គ្នាបន្តមកទៀតម្ដាយរបស់ណូអែលនឹងក៏បានជន់ណូអែលមកកាត់បន្ទប់របរន បែបនេះជាវិស័យបំពុម្ពរបរនាងគឺមានទេសភាពជាប់ជាមួយនឹងឆ្នេរសមុទ្រទៀតបាទម្ដាយរបស់នាងហ្នឹងក៏បាននិយាយលំលំណូអែលឲ្យធ្វើចិត្តឲ្យសុបាយនិកបានចាត់តុកថាផ្ទះមួយនេះគឺជាផ្ទះរបស់ខ្លួនអញ្ចឹងទៅបន្តពេលនិយាយជាមួយនឹងកូនសិស្សដូចរាល់ហើយគាត់ក៏បានចេញទៅវិញបន្តទៀតណូអែលក៏បានដើរមើលទេសភាពទេសភាពនៅជុំវិញបំពុម្ពរបស់ខ្លួនអញ្ចឹងទៅនៅពេលនោះស្រាប់តែនាងក៏បានឃើញមានបរិភោគម្នាក់ប៉ុន្តែមិនតាន់បានឃើញមុខនៅឡើយទេនៅពេលនោះទូរស័ព្ទរបស់នាងក៏បាន បាននិយាយអបអរសាទរណូអែលដែលផ្លាស់ប្តូរមករស់នៅផ្ទះថ្មីប្រ ap ះលក្ខណៈជីវិតជាអ្នកមានนาะប៉ុន្តែណូអែលបាននិយាយតបទៅវិញថានាងមិនចိုးចិត្តប្រ ap ះជីវិតបែបនេះឡើយនាងចង់ទៅរស់នៅលក្ខណៈជីវិតរបស់នាងអញ្ចឹងណាគណៈពេទ្យតែនាងក៏ប៉ុន្តែនិយាយគ្នាជាមួយនឹងមិត្តភក្តិរបស់នាងស្រាប់តែនីកូឡាដែលត្រូវជាបងប្រុសចុងរបស់នាងក៏បានបង្ខំខ្លួនចេញមកក៏បានធ្វើឲ្យណូអែលមានការភ្ញាក់ច្រើនអ្នកទាំងពីរគ្រាន់តែជុំមុខគ្នាភ្លាមពួកគេហាក់ដូចជាមិនត្រូវគ្នាឡើយជាវិ ក៏បានធ្វើណូអែលរបស់យើងនឹងក៏រៀបភ័យផងដែរបាទគណៈពេលនោះឪពុកម្ដាយរបស់ពួកគេនឹងក៏បានដ ਾਇ ចាញ់មកកាត់ចង្វាក់ពួកគេទៅ២អ្នកនឹងទៅបន្តមកទៀតនៅពេលល្ងាចឡើងយើងឃើញតាមអ្នកគ្រប់គ្នានឹងក៏បានស្លីកពាក់យ៉ាងស៊ីវិល័យគ្រប់គ្នាតែម្ដងលឹកលែងតែណូអែលទេបាទនាងមិនប៉ានប្រាប្រាសសមីពាក់ថ្លៃថ្លៃឪពុកម្ដាយរបស់នាងបានទិញឲ្យឡើយនាងបាយជាស្លីកពាក់ខោអាវដែលនាងយកមកពីស្រុកកំណើតរបស់ខ្លួនទៅវិញបន្តមកទៀតគ្រូសាស្ត្ររបស់ពួកគេនឹងក៏បានធ្វើដំណើរ រួមជាខ្លាំងនេះនឹងក៏បានផ្សាសាប្រាប់តែកម្មសង្សារបស់ខ្លួនឲ្យខលមកនាងនៅពេលណាមានពេលទំនេរអញ្ចឹងទៅគណៈពេលនោះនីកូឡាក៏បានបើកร้านចូលមកគេនឹងក៏បានធ្វើក ਾਇ វិការឌឺដងដាក់ទៅកាន់ណូអែលរបស់យើងមើលទៅណូអែលក៏គណាញ់ជាមួយនឹងនីកូឡាផងដែរបាទមិនធម្មតាទេពួកគេនឹងក៏បានធ្វើដំណើរមកដល់កន្លែងញ៉ាំហាហើយបាទពួកគេនឹងក៏បានញ៉ាំហាបន្តជជែកស្វែងយល់ពីគ្នាទៅវិញទៅមកបន្តអញ្ចឹងទៅគណៈពេលនោះស្រាប់តែណូអែលក៏បានសុំត្រ តាប់ទៅទៀតមុនទៅបន្តមកទៀតនៅពេលដែល نيك ូឡាបើកឡានជូនណូអែលត្រឡប់ទៅវិញនឹងគេនោះគឺបើកឡានលក្ខណៈថាកោពេញផ្លូវតែម្ដងក៏បានធ្វើជូនណូអែលរបស់យើងនឹងមានការភ័យខ្លាចហោះហើយនេះនឹងក៏បានធ្វើការស្ដីបន្ទោសឲ្យ نيك ូឡាថាបើកឡានឆ្លើយគ្មានចជីវធមអញ្ចឹងទៅពួកគេទៅពីនេះក៏បានប្រកែកគ្នាទ្វិចតបក្រុមក្រោយ نيك ូឡាក៏បានឈប់ឡានគេក៏បានដេញឲ្យណូអែលចេញពីឡានរបស់គេបន្តមកគេនឹងក៏បានបើកឡានចាក់ចែងចោលនាងឲ្យនៅតែម្នាក់ឯងនៅអាក Noel គេបានខំជាខ្លាំងពីព្រោះតែគេមានអ្វីសម្រាប់ខលហៅឡានតាក់ស៊ីជិះទៅផ្ទះឡើយមួយសបកក្រោយមកស្រាប់តែមានឡានមួយក៏បានបើកកាត់គ្នានឹងសម្ណាំងល្អខ្លាំងមែនទែនបរោះដែលជាអ្នកម្ចាស់ร้านហ្នឹងត្រូវជាមិត្តភក្តិរបស់ نيك ូឡាសអោះគេក៏បានយល់ព្រមឲ្យ Noel ឡើងជិះឡានទៅជាមួយខ្លួនទៅបាទបរោះនេះហ្នឹងគឺមានឈ្មោះថា Mario Mario ក៏បាននិយាយប្រាប់ទៅកាន់ Noel ថា نيك ូឡាសនៅយុបនេះគេនឹងមានកម្មវិធីជប់លៀងដ៏ធំសប្បាយៗអ៊ីចឹងណាចុងក្រោយ Noel ក៏បានយល់ព្រមទៅចូលរួមកម្មវិធីជប់លៀងនឹងជាមួយនឹង Mario po. ផងដែរអានឡើយពីគីគេនឹងក៏បានធ្វើដំណើរមកដល់កន្លែងកម្មវិធីជប់លៀងមួយនឹងហីបាទយើងមើលទៅមានមនុស្សចូលរួមច្រើនខ្លាំងមែនតើបន្ទាប់មក Noel ក៏បានសម្លឹងឃើញថា نيك ូឡាស់កំពុងតែសបាយជាមួយនឹងស្រីស្រីហ៎គេនឹងក៏បានចាប់ស្រីស្រីយកមកថើបពីមួយទៅមួយដោយគ្មានខ្វល់ខ្វាយពីអាយុឡើយបន្ទាប់មកទៀត Noel ក៏បានទៅដាល់ نيك ូឡាស់មួយដៃទៅដែលដេញនាងចុកចាញ់ពីឡានោះជាពិសេសនាងនឹងក៏បានធ្វើការនិយាយគំរាមទៅកាន់ نيك ូឡាថានាងនឹងយករឿងដែល نيك ូឡាស់មក ស្គូតទាំងអស់នឹងរៀបការប្រាប់ទៅកាន់ឪពុករបស់គេបណ្ដាញនៃកុលាមិនខ្វល់ឡើយទេក៏បានដេញឲ្យនាងត្រឡប់ទៅផ្ទះមុនទៅគុំមកខ្វាយខ្វាយជាមួយនឹងជីវិតរបស់គេអត់បន្តិចក៏មាននារីម្នាក់ក៏បានដើរចូលមកនិយាយជាមួយនឹង Noel នាងនេះក៏មានឈ្មោះថា Jenna ត្រូវជាមិត្តភ័ក្តិរបស់នៃកុលានាងម្នាក់នោះគឺដើម្បីនិយាយជាមួយនឹង Noel ដើម្បីសូមរាប់អានគ្នាធ្វើជាមិត្តភ័ក្តិនិងបានបពួរគ្នាទៅចូលរំកាំវិធីជប់លៀងបន្តទៅរបិែកក្រោយមកសង្សាររបស់ Jenna ក៏បានមកដល់ពួកគេទាំងពីរនាក់នោះក៏បានទៅស្វាគមន៍ជាមួយ ទៅចំណាយណូអែលនៅតាមអ្នកឯងបំណប់នេះនឹងក៏បានឈរសម្លឹងមើលទៅកាន់នីកូឡាស់កំពុងដែរថើបជាមួយនឹងស្រីស្រីនឹងបន្ទាប់មកទៀតក៏មានបារម្ភអ្នកក៏បានយកស្រាមកឲ្យណូអែលផករូបគេនឹងក៏បានដាក់ធ្នាំសម្រាប់ចូលទៅក្នុងស្រាមមួយនឹងណូអែលផកបានតែបបន្តិចបារម្ភអ្នកនឹងក៏បានបង្ខំឲ្យនាងលើកឲ្យដាច់អញ្ចឹងទៅស្រាប់តែនីកូឡាស់ក៏បានចេញមកច្រានបារម្ភអ្នកនឹងមិនឲ្យប៉ះពាល់ណូអែលឡើយចំណាយណូអែលក៏បានខំជាមួយនឹងនីកូឡាស់ជា កន្លះក៏បានវាយស្រាននឹងចៅនឹងបានប្រាប់ថានៅក្នុងស្រាមួយនឹងមានធ្នាំសម្រាប់អញ្ចឹងទៅរកបိတ်ក្រោយមកធ្នាំនឹងក៏មានប្រសិទ្ធភាពនៃកន្លះក៏បានជូនណូអែលត្រឡប់ទៅផ្ទះវិញនៅតាមផ្លូវអារម្មណ៍របស់ណូអែលមានការរវល់រវាយជាខ្លាំងដោយសារតែត្រូវធ្នាំសម្ដាំរបស់គេអោះបន្ទាប់មកទៀតនៅពេលដែលត្រឡប់មកដល់ទីកន្លែងមើលទៅណូអែលហាក់ដូចជាដើរតន់ដើរចំដួលអញ្ចឹងណានៃកន្លះក៏បានចាប់បីនាងដាក់ចូលទៅខាងក្នុងបន្ទប់បន្ទាប់ពីរៀបចំឲ្យណូអែលដាក់ទៅលើក្រែដូច បាទបន្តបន្ទាប់ទៀតណូអែលក៏បានដឹកសម័យទៅកាន់អតីតកាលរបស់ខ្លួនកាលវិញ្ញាណនៅបេតោចណាបណ្ដាយរបស់នាងក៏បានយកណូអែលតលាក់ចោលទៅក្នុងទូដាក់ខោអាវនឹងដើម្បីគិតពីការវាយធ្វើបាបពីអពុករបស់នាងនឹងបន្តទៀតនៅថ្ងៃស្អែកឡើងណូអែលជាមួយនឹងមិត្តភក្តិរបស់នាងដែលមានឈ្មោះថាតចេនណានោះក៏បានទៅអង្គុយរំហែកកាយនៅមុតឆ្នេរសមុទ្រអញ្ចឹងទៅប្រពេចនោះនាងនោះក៏បានសម្លឹងឃើញថាណេកូឡាស់ក៏បានទៅកន្លែងនឹងផងដែរហើយមានស្រីស្អាតចិញ្ចាចក៏បានជួយយាមចាំ កូនអ្នកមានហើយថែមទាំងមានរូបរាងសង្ហាទៀតផងបន្តមកទៀតនៅពេលជប់លៀងណីកូឡាក៏បានទៅចូលរួមកម្មវិធីប្រគំតលានក្នុងកម្មវិធីមួយនោះមានមនុស្សចូលរួមជាច្រើនមាន DJ មានស្រីមានប្រុសអីផឹកស៊ីសប្បាយពេញនឹងបន្តមកទៀតក៏ដាល់វេនដែលណីកូឡារបស់យើងនឹងចាប់ដើមធ្វើការប្រណាំងលានนาะបណ្ដៃចៃដន្យអីគេនឹងក៏បានកលែកមើលទៅស្랍តែបានគិងថាណូអែលក៏បានមកផងដែរដោយសារតែរវល់សម្លឹងមើលទៅកាន់ណូអែលដែលបានដាក់ផ្នែកបែបនេះក៏បានធ្វើឲ្យដៃគូប្រគំរបស់គេនឹងក៏បានចេញដំណើរទៅមុនนาะឥឡូវ គេគឺគេថាការប្រគល់របស់ពួកគេនឹងគឺចាប់ផ្ដើមមានការតាមតាំងហើយបាទពួកគេនឹងក៏បានជិះបើកឡានបំឋានល្បង្ើនឹងរៀងៗខ្លួនអញ្ចឹងទៅបន្តមកទៀតនេះកន្លះនេះក៏បានសម្លឹងឃើញថា Noel ក៏បានទៅអោបស្វាកុំបរោះម្នេតដែលជាមិត្តភក្តិរបស់ខ្លួននឹងក៏បានធ្វើឲ្យអារម្មណ៍របស់គេហាក់ដូចជាមិនអាចបដិសេធអារម្មណ៍ទៅលើការបបោបានឡើយប៉ុន្តែសម្ងាត់ល្អនៅពេលដែលចិត្តទៅដល់គោលដៅស្រាប់តែឡានដៃគូប្រគល់របស់ខ្លួនមានបញ្ហាចុងក្រោយនេះកន្លះក៏បានបើកមកដល់ទីមុនទៅអ្នកគ្រប់ ប៉ុន្តែបរោះម្នេះដែលមានឈ្មោះថារុននីគេនឹងគឺខំចឹកខ្លាំងពីព្រោះតែរូបគេមិនចង់ឲ្យនីកូឡាឡើងទៅកាន់វែកបាច់ព្រាត់បណ្ដងបញ្ចែងជាមួយខ្លួនអ៊ីចឹងទៅបន្តមកទៀតណូអែលក៏បានឆែកមើលសារនៅក្នុងទូរស័ព្ទដៃរបស់ខ្លួនស្រាប់តែនាងក៏បានឃើញថាសង្សាររបស់នាងជាមួយនឹងមិត្តភ័ក្ដិដល់អរបស់ខ្លួនហ្នឹងពួកគេទាំងពីរនាក់នឹងលួចកបត់នាងមានសារហាជាមួយគ្នាអ៊ីចឹងណាក៏បានធ្វើឲ្យណូអែលរបស់យើងនឹងមានការខុសចិត្តចឹកខ្លាំងបន្តមកទៀតណូអែលហ្នឹងក៏ ម្នាក់ក៏បានចោទទៅអូកាឡាញាយជាមួយនូអែលមិនចាំយូរឡើយក៏បានបើកឱកាសឲ្យបារោម្ញិនោះហើយពូកេនឹងក៏បានមកថើបគ្នានៅលើឡានតបនីកូឡាថែមទៀតនៅបានថតរូបអញ្ចឹងទៅភ្លៀមនោះស្រាប់តែនីកូឡាក៏បានដើរចូលមកនឹងបានចាប់ទាញឲ្យបារោនឹងចាញ់វិញនីកូឡាក៏បានស៊ូនោមទៅកាន់នូអែលហើយដើម្បីបានជាធ្វើបែបនេះនូអែលក៏បានឆ្លើយតតទៅវិញថាខ្លួនក្រាន់តែចង់ថតរូបថើបគ្នាដើម្បីផ្ញើទៅកាន់សង្សាររបស់ខ្លួនវិញដើម្បីបញ្ឈឺច កាស់មួយនឹងថៅគ្នាជាមួយនឹង Noel ហើយពួកគេក៏បានថតរូបអ៊ីចឹងទៅបន្ទាប់ពីថៅគ្នាជាមួយនឹង Noel រួចរាល់ហើយនីកូឡាចាប់បានត뚜អារម្មណ៍ថារឿងប្លែកចឹងណាខោពីស្រីសប់មួយដងដែលគេធ្លាប់ថៅគ្នាលងមកបន្ទាប់មកទៀតនីកូឡាក៏បានឲ្យ Noel ចូលទៅក្នុងឡានរងចាំរូបគេពីព្រោះតែខ្លួននឹងគឺមានការរវល់ឡោះតាមពិតទៅនីកូឡាគឺបានទៅផ្អែមល្ហែមនឹងរូម៉ង់ទិកជាមួយនឹងនារីសេននៅអាក្នុងឡានមួយផ្សេងទៀតសោះនឹង Noel អានេះវិញបន្ទាប់ពីអង្គុយនៅក្នុងឡានបែបនេះនេះនឹងគឺ មានការចាប់អារម្មណ៍ជាខ្លាំងនាងក៏បានចូលទៅកន្លែងបើកដើម្បីចង្វិលនិងកោតសា្មើចឹងណាភ្លៀមនោះស្រាប់តែរុននេះក៏បានបើកលានចូលមកនឹងបានយាយប្រាប់ទៅកាន់នាងថាអាលិននោះគឺដាល់ម៉ောင်ដែលពួកគេត្រូវប្រឡងផ្ដាច់ព្រាត់ហើយ Noelle ក៏បាននិយាយប្រាប់ថាក្រុមនោះមិនមែនគឺជាអ្នកបណ្ណងទេនីកូឡាអ្នកនោះទេដែលត្រូវជាអ្នកបណ្ណងនោះប៉ុន្តែរុននេះក៏បាននិយាយក៏ហក់ថាបើសិនជានាងមិនប្រឡងបណ្ណងនោះទេនោះមានន័យថារូបគេនឹងឈ្នះដោយស្វ័យប្រវត្តិអ ó ចំណែកមិត្តភ័ក្តិរបស់នីកូឡាក៏មានការជះផ្អើលផងដែរពីព្រោះតែនីកូឡានៅជាមួយនឹងពួកគេ បន្តមកទៀតការប្រកួតគ្នានេះក៏បានចាប់ផ្ដើមឡើងបណ្ដ័យឡានទី2មិនបានបើកចេញឡើយពីពណ៌តៃរុននេះបានតទៅឲ្យកញ្ញា Noelle ចំនួន5វិនាទីមុននោះប៉ុន្តែ Noelle មិនបានបើកចេញឡើយនាងបែរជាជាប់ពេលវេលា5វិនាទីនោះមកលៀបក្រែងតាំងខ្លួនអញ្ចឹងទៅបន្តមកទៀតពួកគេនឹងក៏បានចាប់ផ្ដើមធ្វើការប្រណាំងគ្នាហើយពួកគេនឹងក៏បានជីយាមបើកឡានប្រណាំងគ្នាលឿនខ្លាំងមែនតើបាទបន្តពីប្រណាំងគ្នាបានមួយសបកធំមករុននេះក៏បានដឹងហើយថា Noelle របស់យើងនេះគឺមានសមត្ថភាពខ្លាំងមែនតើ ចំណែកឯអ្នកសិល្បៈទៀតក៏មានការភ្ជាប់អាជាខ្លាំងចំពោះសបបត្តិរបរនាងក្នុងការបើកណានបណ្ណាំងហ៎បន្តមកទៀតរុននេះក៏បានដឹងថាខ្លួនមិនអាចយកឈ្នះនាងបានឡើយដូចនេះហើយគេនឹងក៏បានលេខល្បិចជាយឹមបើកណានបុកពីក្រោយ vndai តទៅជាយ៉ាងណា noel នៅតែព្យាយាមគ្រប់គ្រងស្ថានភាពបានដដែលទីបំផុតនាងក៏ទទួលបានជោគជ័យនៅក្នុងការបណ្ណាំងមួយនឹងទៅបន្តមកទៀតអ្នកគ្រប់គ្នានឹងក៏បានចេញមកអបអសាតទៅនៃការទទួលជ័យជំនះរបស់នាងហ៎ vndai អ្នកទាំងអស់គ្នាស្រាប់តែរុននេះក៏បានដើម ឲ I mean? ្យ نيك ូឡាស់គឺជាអ្នកដែលបណ្ណាប៉ុន្តែបາຍជាមានដែលរីផ្សេងជាអ្នកបណ្ណាចំណុះទៅវិញបើតាមលក្ខណៈរូបគេនេះគឺត្រូវឈ្នះដោយស្វ័យប្រវត្តិអីយ៉ាងទៅណូអាននេះវិញក៏គ្មានអ្វីដែលត្រូវនិយាយផងដែរពីពលគ្រប់យ៉ាងនាងចាញ់ល្បិចរបស់គេអោះប៉ុន្តែនាងហ្នឹងក៏បានធ្វើការស្ដីបន្ទោសឲ្យរុននីជាខ្លាំងថាជាបនោដែលកំសាកបណ្ណាមិនមានអ្នកអីយ៉ាងទៅចុងក្រោយ نيك ូឡាស់ក៏បានយល់ព្រមបកលានរបស់គេហ្នឹងទៅឲ្យរុននីទៅពីពោះតែគេចាញ់អោះបន្តមកទៀតដោយសារតែអបិរុននីហ្នឹងនៅតែ អ្វីប្រហារទៅកាន់រ៉ូនីទៅក្រុមរបស់ពួកគេទៅពីនេះក៏បានចាប់បានវិចិត្រគ្នាទស្សនភាពនៃការវាយគ្នាទាំងនោះក៏បានធ្វើឲ្យណូអែលរបស់យើងនឹកសម័យទឹកកណ្ដាលអតីតកាលរបស់ខ្លួនគឺនេះនេះស្អប់ការវាយគ្នាការប្រប្រអំពើហឹង្សាខ្លាំងមែនទែនបាទរូបពេជ្រក្រៅមោនេះក៏ណាស់ក៏បានលួមណូអែលហើយនៅគ្រីកគ្នារបស់គេជីដានចាក់ចែងពីកណ្ដាលនឹងបានសម្រេចទៅក៏បានធ្វើឲ្យរ៉ូនីខំជាខ្លាំងលោកវិលៀនថ្ងៃស្ែកឡើងណូអែលក៏បានសង្កេតឃើញធម្មតារបស់នាងជាមួយនឹងឪពុកចុងនឹងវិលៀមពិតជាស្រឡាញ់ម្ដាយរបស់នាងខ្លាំងមែនទែនខົບផ្លាច់ពីការ កត្តរបរនាងពីព្រោះតែ نو អែលខ្លាចបណ្ដាយរបស់ខ្លួននឹងច្ររើសមនុស្សខោដែលចូលចិត្តប្រាប់ប្រាសអំពើហឹង្សាធ្វើបាបប្រព័ន្ធដោយជាអតីតឪពុកបង្កើតរបស់នាងបន្ទាប់ពីបានឃើញតរពីបែបនេះហើយក៏បានធ្វើឲ្យនាងរៀងធូរទ្រង់ផងដែរចំណែកនីកូឡាហើយនេះវិញគេនឹងក៏បានមកលេងបងអូនស្រីរបស់ខ្លួននីកូឡាស្រឡាញ់បងអូនស្រីរបស់គេជាខ្លាំងអេដមីនសូមបញ្ជាក់ផងដែរថាបងអូនស្រីរបស់នីកូឡានឹង Subscribe ក៏មានជំងឺប្រចាំកាយផងដែរបាទលោកពលីយយុបឡើងនីកូឡាក៏បានត្រឡប់មកទីនេះវិញចៃដន្យអីគេនឹងក៏បានឃើញ نو អែលក៏ប៉ុន្តែអង្គុយមើល នឹងបណ្ណាំងឡានរបស់ប្រទេសឥណ្ឌានេះកន្លះក៏បានគិតថាស្គីលមួយនឹងពិបាកធ្វើខ្លាំងណាស់ប៉ុន្តែផ្ទុយទៅវិញ noel ក៏បានប្រាប់ថាវាងាយស្រួលទេនេះនឹងក៏បានបញ្យលពីរបៀបប្អូនប្រើប្រាស់ស្គីលមួយនឹងទៅនឹងបាននិយាយសុំតោះទៅការនៃកន្លះផងដែរដែលនាងធ្វើឲ្យបាត់បង់ឡានជាទីស្រឡាញ់របស់គេនឹងនេះកន្លះក៏បានតបទៅវិញមិនអោយនាងរំលឹកអំពីរឿងទាំងអស់នោះឡើយពួកគេនឹងក៏បានចាប់ដើមព្រមបន្តិចផ្អែមល្ហែមថើបគ្នាអញ្ចឹងទៅរុបិចនោះស្រាប់តែម្ដាយ ទៅកាន់តម្លាញមួយដល់ពេលនោះ Mario ក៏បានស៊ូនំទៅកាន់ Noel ហេតុបីបានជានាងពូកែបើកร้านខ្លាំងយ៉ាងនេះនៅពេលនោះស្រាប់តែមិត្តភក្តិរបស់គេក៏បាននិយាយប្រាប់ទៅកាន់ពូកែថា Noel នឹងរៀបពីអពុករបស់នាងពីព្រោះតែអពុករបស់នាងគឺជាជើងឯកខាងបណ្ណាំងឡានពីព្រោះតែនាងបានមកគិញរូបថតនៅក្នុង account <coughs> Instagram របស់ Noel ទៅបន្តទៅបានដឹងរឿងទាំងអស់នឹងហើយនេះកន្លះក៏បានស៊ូនំទៅកាន់ Noel ថាតើអពុករបស់នាងនៅពេលនេះគាត់នៅឯណា Noel ក៏បានឆ្លើយប្រាប់ថាឲ្យពុករបស់នាងគឺបាន cái core มันបានសើនាំអាចទេដែរឥឡូវនេះពូកពេលនេះក៏បានបើកឡានមកដល់ទីតាំងមួយកន្លែងមួយនឹងតាមពិតទៅគឺជាកន្លែងប្រកួតប្រដាល់ខុសច្បាប់ដាក់លុយអញ្ចឹងណាដូចតែយើងបានដឹងហើយថាណូអែលនឹងមិនចូចាត់អាការវាយគ្នានឹងទេបន្តមកទៀតក៏ដាវែននីកូឡាដែលត្រូវប្រកួតអ ó ណូអែលក៏បានទៅនិយាយហាមគាត់នីកូឡាគុំឲ្យប្រកួតគ្នាអញ្ចឹងទៅបណ្ណៃនីកូឡាក៏បានតបទៅវិញថាវានឹងគឺជាចំណងចំណូលចិត្តរបស់ខ្លួននឹងបានប្រាប់ឲ្យណូអែលកុំឲ្យមានការប្រួយប្រាំ នៅតែมันប្រមស្រាប់ដដែលចុងក្រោយគេនឹងក៏បានចូលទៅប្រកួតទៅយើងឃើញថា نيك ូឡាស់ក្បាច់គុណហើយនៅប្រជាកតិសនៃការវាយរបស់គេល្អខ្លាំងមែនទែនគេនឹងក៏បានវាយចូលដៃគូប្រកួតរបស់ខ្លួនចំណែកអៃណូអែលគេមិនអាចទ្រាំមើលតទភាពបែបនេះបានឡើយគ្នាហ្នឹងក៏បានដាវចេញទៅខាងក្រៅទៅចំណែកម៉ារីអូក៏បានដាច់ទៅជាមួយនាងផងដែរគេនឹងក៏បានស៊ូណោមទៅកាន់ណូរ៉ាថាមានរឿងអីអ៊ីចឹងណាតាមការពិតទៅម៉ារីអូហ្នឹងក៏លួចក្រាស់ទៅលើណូរ៉ាផងដែរគ្រាន់តែមើលការប្រកួតនេះវិញដៃគូរបស់ نيك ូឡាស់ក៏មិនធម្មតាផងដែរបាទពួកគេ ក៏បានជីយមប្រកួតវាយគ្នាទៅវិញទៅមកបណ្ដ័យចុងក្រោយនីកូឡាក៏អាចយកឈ្នះទៅលើបារះម្នាក់នឹងទៅអ្នកគ្រប់គ្នាក៏បានហៅអបាសាតទៅនីកូឡាខ្លាំងមែនតើបន្ទាប់មកទៀតយើនឹងក៏បានឃើញថា마시오ក៏បានជីយមនិយាយស៊ីអារ៉មជាមួយនឹងណូអែលគេនឹងក៏បានចាប់ដានចាប់ណូអែលថើបយកតាមម្ដងក្រដាក់ពេលនោះនីកូឡាក៏បានចេញមកច្រាន마시오ឲ្យខ្ទាតចេញពីនាងធ្វើឲ្យណូអែលខំជាខ្លាំងចំណែកឯ마시오ក៏រៀបអនចាត់ជាមួយនឹងនីកូឡា នៅក្បបាននិយាយស្ដីបន្តឲ្យនីកូឡាស់ថាគឺជាមនុស្សដែលចូលចិត្តប្រប្រះអំពើហឹង្សាតែកន្លែងណាមានរឿងកន្លែងនឹងនាងមិនចូលចិត្តមនុស្សបែបនេះឡើយគ្រប់ពេលវេលាដែលខ្ញុំនៅក្បែរលោកមានតែភាពគ្រោះថ្នាក់មានតែភាពភ័យខ្លាចនិយាយចាប់ហើយគេនឹងក៏បានដើចាក់ចេញពីនីកូឡាស់ទៅបាទបន្តមកទៀតចាប់តាំងពីថ្ងៃនេះមកតំណែងតំណែងរបស់ពុកគេទៅ២ឆ្នាំហាក់ដូចជាមិនសូវជំរិនភាពសាសនាដោយការពីមុនឡើយនីកូឡាស់ហានិវិញគេនឹងក៏បានចាប់តាមកែប្រែខ្លួនឡើងវិញទៅពេលដើរតំណែងដែលអត្ថប្រ បីជាយ៉ាងណាអារម្មណ៍របស់ نيك ូឡានៅតែដឹកខេងទៅដល់ណូអែលជួបចំណិចបាទពីព្រោះតែឥឡូវនេះគេនឹងគឺបានឡងស្រឡាញ់ទៅលើនាងទៅហើយបន្តទៅទៀតនៅថ្ងៃមួយអពុករបស់ نيك ូឡាក៏បាននិយាយប្រាទទកម្មកូនប្រុសរបស់គេថាអពុករបស់ណូអែលនឹងគឺបានចាញ់ពីកົບហើយគេនឹងគឺជាមនុស្សដែលគ្រូធ្នាក់ខ្លាំងមិនដែរធ្លាប់មានប្រវត្តិចង់សំឡាប់គ្រូសាស្ត្រចោលទាំងមូលអញ្ចឹងណាគាត់នឹងគឺចង់ឲ្យកូនប្រុសរបស់ខ្លួនតាមមើលថែការពារណូអែលឲ្យជួបចំណិចដើម្បីការពារនាងកុំឲ្យមាន ក៏ប៉ុន្តែនៅក្នុងចំណោមមិត្តភក្តិរបស់ខ្លួននៅក្នុងកម្មវិធីជប់លៀងផឹកស៊ីយ៉ាងសប្បាយតែម្ដងរូបពេជ្រនោះនីកឡាស់ក៏បានជាយមខលតាកតន់ទៅកាន់នាងផងដែរប៉ុន្តែណូអែលមិនព្រមនឹកឡើយស្របពេលនោះយើងនោះក៏បានឃើញថាមានបរមនារដែលមានឈ្មោះថាជូណាស់ត្រូវជាឪពុកបង្ការរបស់នាងនឹងក៏ប៉ុន្តែលួយខ្លមឺននាងពីខាងក្រៅផងដែរបន្តមកទៀតណូអែលជាមួយនឹងមិត្តភក្តិរបស់នាងក៏បានដើរចេញមកខាងក្រៅដើម្បីទទួលតែទៀសវិញនោះសភាពរបស់ណូអែលក៏រៀងសវឹងស្រាផងដែរជូណាស់ក បេជូនាស់រៀបនឹងទៅຈັດការពុកគេទៅហើយប៉ុន្តែសំណាងល្អនិចក៏បានមកទាន់ពេលវេលាជូនាស់ក៏បានបើកលានត្រឡប់ទៅវិញសិនទៅបន្តមកទៀតណូអែលក៏បានផ្លិចអាវក្រៅរបស់នាងនៅក្នុងអាកម្មវិធីជប់លៀងនាងក៏បានដើរចូលទៅយកតាមអ្នកឯងទៅពេលដែលនាងកំពុងតែរកអាវក្រៅរបស់ខ្លួននោះស្រាប់តែនារីម្នាក់ដែលជាអតីតសង្សារចាស់របស់នីកូឡាស់ក៏បានមកបាត់ទ្វារឲ្យនាងជាប់នៅអាក្នុងទូដាក់អាវនៅទីនោះក៏បានធ្វើឲ្យណូអែលរបស់យើងមានការភ័យខ្លាចជាខ្លាំងនាងក៏បាននឹកសម័យទៅកាន់អតីតកាលរបស់ខ្លួនកាល ពេលនៅតូចអ ó ដែលម្ដាយរបស់នាងបានខំនាងនៅក្នុងទូដាក់ខោអាវនៅពេលនោះឪពុករបស់នាងក៏បានចូលមកខេងព្រោះនាងមានការពុតភ័យជាខ្លាំងនាងក៏បានជាមស្រាយឲ្យអ្នកផ្សេងមកបាក់ទ្វៀឲនាងរូបពេចនោះស្រាប់តែអ្នកកន្លះក៏បានបាក់ទ្វៀមកជួយនាងណូអែលបន្ទាប់ពីបានខេងនីកូឡាស់មកជួយខ្លួនបែបនេះនាងក៏បានជ័យពរអរគុណទៅកាន់នីកូឡាស់នាងក៏បានឱបនីកូឡាស់ពពពេញទៅដោយភាពភ័យខ្លាចអ៊ីចឹងទៅម្ដងមួយទៀតនីកូឡាស់ក៏បានជួនណូអែលត្រឡប់មកផ្ទះវិញពេលដែលជួននាងនៅខាងក្នុងបន្ទប់នោះណូអែលនៅមានអារម្មណ៍ថាភ័យខ្លាចខ្លាំងណាស់ អតិបរៈខ្ញុំនៅផងដែរនៃកន្លះក៏បានសម្លេចចិត្ត껃ជាមួយនាងដើម្បីកុំឲ្យនាងមានភាពខ្លាចុះអ្នកទាំងពីរអ្នកឥឡូវនេះពួកគេនឹងចាប់ដើមមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកហើយបាក់ទឹកឡើងពួកគេនឹងក៏បានស្គាក់ពីគេនៃកន្លះក៏បានប្រញាប់ប្រញាល់ដើម្បីក្រោលទៅកាន់បន្តពូរបស់ខ្លួនវិញកុំឲ្យឪពុកម្ដាយរបស់គេខេញហ៎ភាពនោះស្រាប់តែឪពុករបស់គេក៏បានចូលមកទាន់ខេញអ្នកទាំងពីរក៏ពងតែកជាមួយគ្នាបែបនេះគាត់នឹងក៏មានអារម្មណ៍ថាភាពអាលផងដែរពេលដែលដឹងថាទម្រង់ ចុះមកនឹងគឺដើម្បីប្រាពួកគេទៅពីអ្នកហើយនេះប្អូនស្រីរបស់គេក៏កំពុងតែនៅក្នុងមន្ទីរពេទ្យអញ្ចឹងណាបន្តមកទៀតពួកគេទៅពីអ្នកក៏បានទៅមើលប្អូនស្រីរបស់ពួកគេនៅខាងក្នុងមន្ទីរពេទ្យទៅមើលទៅនីកូឡាស់ពិតជាមានការប្រួយបារម្ភជាខ្លាំងចំពោះប្អូនស្រីរបស់គេអោះប៉ុន្តែសម្ណាំងល្អខ្លាំងមែនតើប្អូនស្រីរបស់គេមិនមានបញ្ហាអាយុធនធលឡើយប៉ុន្តែលោកគ្រូពេទ្យនៅតែព្យាយាមតាមដានជំងឺរបស់នាងជីនិចអញ្ចឹងទៅបន្តមកទៀតនៅក្នុងពេលដែលពួកគេជិះឡានទៅឡ ប្លានពុកគេក៏មានអារម្មណ៍ចំពោះគ្នាទៅវិញទៅមកទីបំផុតពុកគេទាំងពីរនាក់ក៏បានចំណាយពេលវេលាជាមួយគ្នានៅអំត់ឆ្នេរនឹងបង្កើតភ្លើងស្នេហាយ៉ាងរុងរឿងបំពេញតែមជាមួយគ្នាយ៉ាងមានសក្តីសុខតើបាទបន្តមកទៀតនៅថ្ងៃស្អែកឡើងពុកគេនឹងក៏បានបើកឡានមកឈប់នៅកន្លែងម្ដងមួយកន្លែងនេះកន្លែងក៏បានដើរចូលទៅម្ដងមួយនោះដើម្បីតែងរបស់ញ៉ាំអញ្ចឹងទៅចំណាយណូអែលនាននៅរោងចំនៅក្នុងឡានគ្រៀបនោះស្រាប់តែក្រុមរបស់រូនីក៏បានបង្ហាញខ្លួនចេញមកពុកគេនឹងក៏បានចាប់នៀ ពេលដែលនេះកន្លះត្រឡប់មកវិញដល់របបានឃើញ Noel បែបនេះគេនោះគមានការខំមុមម៉ៅជាខ្លាំងបន្ទាប់មកទៀតប្រលែកនឹងក៏បានចាប់ផ្ដើមការសិមង្កេតចំពោះការបាត់ខ្លួនរបស់ Noel ពួកគេនោះក៏បានធ្វើការឆែកមើលតាមរយៈកាមេរ៉ាសវត្ថិភាពរបស់ម៉ាតនោះចំណែកមណាយរបស់ Noel នាងមានការប្រួយប្រំជាខ្លាំងចំពោះសវត្ថិភាពកូនស្រីរបស់ខ្លួន Noel នេះវិញឥឡូវនេះនាងក៏បានព្យាយាមដឹងខ្លួនពីសន្លប់ហើយបាននាងក៏មិនដឹងផងដែរថាឥឡូវនេះខ្លួនកំពុងអាសត់នៅកន្លែងណានោះទេខណៈពេលដែលនាងកំពុងតែយកទឹកផឹក ពីពោះតែជូនណាស់នឹងគឺជាអពុកបង្ការរបស់ខ្លួនលោកយាយរោមតើអពុករបរនេះនឹងគឺជាមនុស្សចៅមាសៀតផតឡេជាទីបំផុតបាទតែងតែបំកកំលោះបង្កបញ្ហាដាក់កូនសាលពោបាទប្រពន្ធកូនជាខ្លាំងបាទទៅបៃជាណូអែលជាកូនបង្ការរបស់គាត់ក៏ដោយប៉ុន្តែគាត់គ្មានត្រាពិន័យចំពោះនាងទេបន្តមកទៀតលោកចៅណាស់ក៏បានធ្វើការខលទូរស័ព្ទមកកាន់បពួនរបស់គេដោយបាននិយាយដាក់អ្នកខណ្ឌថាបើចង់បានជីវិតកូនស្រីរបស់នាងតន្លាប់ទៅវិញលោកត្រាតើប្រកល់ប្រាក់ឲ្យគាត់ចំនួន1000ដុល្លារតែគាត់ អ្វីដែលគាត់និយាយប្រាប់នោះទេនោះគាត់នឹងសម្ឡាប់ណូអែលចៅជិមមិនខានចំណែកបណ្ដៃរបស់ណូអែលក៏បានដឹងយ៉ាងច្បាស់ផងដែរអំពីអត្តចរិតរបស់ជូណាស់អ្វីដែលគេនិយាយហើយគេច្បាស់ជាធ្វើជាមិនខានចុងក្រោយពួកគេនៅក៏បានសម្ដែងប្រគល់លុយចំនួន1លានដុល្លារឲ្យទៅកាន់ជូណាស់ទៅបាទចំណែករុននីនេះវិញក៏ត្រូវបានលោកជូណាស់វាយគេមួយគំភ្លើងឲ្យសម្ឡាប់បាត់បងស្មារតីផងដែរបន្ទាប់មកទៀតគាត់នៅក៏បានទម្លាក់ទីតាំងឲ្យលោកវិលៀមយកប្រាក់បឲ្យរូបគេអត់តែពីរអ្នកបណ្ដៃរបស់ណូអែលប៉ុណោះមិនឲ្យមានបញ្លិចឡើយជាផ្សេងលោកជូណាស់ក៏បាន បងកបកាមេរ៉ាដើម្បី ক্লো មមើលសកម្មភាពរបស់លោកវិលៀមហើយនៅម្ដាយរបស់ណូអែលផងដែរបន្តមកទៀតស្រាប់តែ GPS នៅក្នុងឡានរបស់ខ្លួនរុនីយកទៅនឹងស្រាប់តែ GPS នៅក្នុងឡាននឹងក៏បានលោតបង្ហាញទីតាំងរបស់វីມັນចាំយូរឡើយនីកូឡាហ ਾਇ នៅពលិមអ្នកទៀតក៏បានបើកឡានសំដៅទៅកាន់ទីតាំងមួយនឹងតែម្ដងចំណែកលោកជូណាស់ក៏បានដឹងផងដែរគេនឹងក៏បានយកកំភ្លើងមកជួងទៅកាន់ណូអែលឲ្យប្រើសមត្ថភាពរបស់នាងបើកឡានក្នុងការរត់កិច្ចអ៊ីចឹងទៅបន្តមកទៀតស្រាប់តែជ អែឡប៉ុន្តែសំឡេងអូលោកវិលៀមហ្នឹងក៏បានយកកេះដាក់លុយហ្នឹងយកមករីរៀងมันមានគ្រូធ្នាក់អ្វីឡើយហើយយើងឃើញថាអ្នកដើមពីអ្នកបើកលានសហៅខ្លាំងមែនតើបាទរំពេចក្រោយមកស្រាប់តែណូអែលក៏បានបើកលានមកដល់ទីតាំងកំពង់ផែមួយនេះมันមានផ្លូវតមុខតិចទេចំណែកនីកូឡាស់ក៏បានបើកលានមកដល់កន្លែងនឹងផងដែរបន្តមកទៀតអពុករបស់នាងក៏បានធ្វើការជួងកំភ្លើងទៅកាន់ណូអែលបន្តទៀតហើយឲ្យនាងជាមបើករទេះកេះអញ្ចឹងទៅប៉ុន្តែណូអែលម្ដ បាយដែលអ្នកស្ម័ណបណ្ដាល់ពូកេនឹងក៏បានប្រើស្គីលដូចនៅក្នុងរឿងឥណ្ឌីអោះបវលកងឡានប្រឆាស់គ្នាអញ្ចឹងទៅនៅពេលនោះប៉ូលីសនឹងក៏បានបាញ់ត្រូវឪពុករបស់ Noelle ស្លាប់អត់បងជីវិតទៅចំណែករូនីនេះវិញខានប៉ូលីសនឹងក៏បានមកចាប់ខ្លួនគេបានសម្រេចផងដែរបន្ទាប់ពីបានឃើញថាជូណាបានស្លាប់អត់បងជីវិតបែបនេះក៏បានធ្វើឲ្យក្រុមគ្រួសាររបស់ពូកេសប្បាយចិត្តជាខ្លាំងពូកេនឹងក៏បានអោបថើបគ្នាពោពេញទៅដោយករិយាស្នេហាអញ្ចឹងទៅបន្ទាប់មកទៀតយើងនឹងក៏បានឃើញថាតំណត នឹងអាចមានសិតហាន់គាត់ចំពោះក្តីស្រឡាញ់ពុកគេទាំងពីរអ្នកនឹងឡើយហើយស័យឬរបស់យើងក៏កាត់បញ្ចប់តែប៉ុណ្្នឹងទៅអរគុណច្រើនខ្លាំងមែនទែនសម្រាប់ការតាមដានទូរស័ព្ទតាំងពីដើមរហូតដល់ចប់ចំពោះបងប្អូនវិញតែយល់យ៉ាងណាដែរចំពោះសាយវិជនមួយនេះអាចជួយការខមមិនមតិយោបល់បងប្អូននៅខាងក្រោមបានក្រៅពីនេះខ្ញុំបាទរំដឹងមើលវិសំលៀកណាក់អ្នកនរគ្នាសិនហើយបាយបាយ